ុំពីណាសុំម៉ាត់ម៉ាត់ជួយចោលសុំសុំ7 4 4 43 43កូន17កូននឹងម៉ែឪមេងត្រួតឯពីមកចូលតបតបតបតាមលោកចង់ហ្នឹងហើយអូយដល់ជានេះគ្រៀមអត់ជិះនេះគ្រៀមដែរនៅឃើញលោកចង់ឲ្យមនុស្សមកច្រើនណាស់ស្ដាប់តាញៀតអស់នេះបងប្អូនទាំងអស់មកច្រើនទៀតតែឡំតែណារីមានសំណាងគឺបងប្អូនខំមកតាំងពីលិនតាអូយនៅនេះហៅកៃមកវាកៃទៅណៅផាណាក់ចូលមកចងខ្លែងតែសីមាចូលចងអស់នេះAndan yat loka baby sit sit Lexi sit look and give you good luck in this stream មកពីអ្នកបងប្អូនខ្ជូតខ្ជូតណាយកចូលឲ្យស្រីខ្ជូតនោះបតបតបគ្នាមកច្រាស់មកច្រាស់មកច្រាស់មែនតើនោះបតបទួយមកទៅគុណហើយចង់ម្ដង5ដុល្លារអីមកគួយឲ្យលោកចង់ឲ្យរៀបជួគេណា
stay in line. ពីព្រះអង្គជាអ្នកចងតួនបានព្រះអង្គទឹកមកមុនជួយយកការល្អទៀតស្គាល់សនយកការល្អទៀតស្គាល់សនNo right hereគុណនឹងប្អូនពុនខ្ញុំណាបកើតគុណពុនខ្ញុំណាណាលោកកូនកូនមិញហើយនោះប្តីទៅអាកោនបងប្អូនខ្ញុំណាបែកសាជាមូលច្រើនណាBring you some good luck and fresh restart. Tony. Yeah, Tony. Tony, come on.Can't be. Fred, I'm not going to be.
ចុយនោះមកដល
ចង់ម៉ែចង់ដែរចង់អូនម៉ែអត់ចង់ទេចុះវ៉ាន់ស្ងាត់ពេលលោកហើយយេលៀកម៉ែខ្មៃញ៉ាំโอเคจังสู้มาจับกันนะสั้นนะจังต้องจามเตียกนะกายวิดีโอเตียกบ้องโอนชราดนะชราดเหมือนเตียกจบสบายออกคุณชราด